ាគហ៊ុនជាវត្ថុភាគហ៊ុនជាវត្ថុអាចជាកម្មសិទ្ធិឬក៏ជាសិទ្ធិអាស្រ័យផលនៅក្នុងករណីនេះសមាជិកហ៊ុនអាចរក្សាកម្មសិទ្ធិនៃវត្ថុរបស់ខ្លួនដូចជាអចលនវត្ថុជាដើមដោយអនុញ្ញាតឲ្យតែសិទ្ធិអាស្រ័យផលតែប៉ុណ្ណោះភាគទុនជាវត្ថុអាចជាចលនទ្រព្យឬអចលនទ្រព្យភាគហ៊ុនប្រភេទនេះគេតែងតែប្រទះការលំបាកស្មុគស្មាញក្នុងការវាយតម្លៃវាជាសាច់ប្រាក់ធម្មតាម្ចាស់វត្ថុតែងតែមានឧបនិស្ស័យធម្មជាតិក្នុងការបំភ្លឺតម្លៃនៃវត្ថុរបស់ខ្លួនដែលជាហេតុធ្វើឲ្យមានការខូចខាតផលប្រយោជន៍បុគ្គលផ្សេងពីព្រោះមូលធនក្រុមហ៊ុនប្រភេទនោះឬការសន្យាផ្ដល់ការដល់ក្រុមហ៊ុនរបៀបនេះមិនឆ្លើយតបទៅនឹងការពិតការបំភ្លឺតម្លៃនេះក៏ធ្វើឲ្យខូចប្រយោជន៍អ្នកចូលហ៊ុនជាសាច់ប្រាក់ដែលពួកគេជាម្ចាស់កម្មសិទ្ធិច្បាស់លាស់មិនអាចបំភ្លឺបាននៃចំណែកក្នុងក្រុមហ៊ុនឬនៃភាគហ៊ុនព្រមទាំងសម្លេងឆ្នោតនិងប្រាក់ចំណេញឬភាគលាភដែលបានមកអំពីភាគហ៊ុនដោយសារតែមានករណីនេះបានជាអ្នកច្បាប់បានដាក់វិធានការត្រួតពិនិត្យមួយអន្លើដើម្បីបញ្ជៀសការរំលោភបំពាននេះភាគហ៊ុននៃកម្មសិទ្ធិ Own of Property ភាគហ៊ុនជាកម្មសិទ្ធិត្រូវបានច្បាប់ទទួលស្គាល់ដោយការផ្ទេរទៅក្រុមហ៊ុននៅកម្មសិទ្ធិដែលទ្រព្យសម្បត្តិដែលខ្លួននាំចូលហ៊ុននិងការដាក់ឲ្យក្រុមហ៊ុនប្រើប្រាស់យ៉ាងពិតប្រាកដទម្រង់ភាគហ៊ុនបែបនេះគឺស្រដៀងគ្នានឹងការលក់ដូរបានន័យថាអ្នកចូលហ៊ុនឬម្ចាស់កម្មសិទ្ធិគឺជាអ្នកធានាចំពោះក្រុមហ៊ុនដូចដែលអ្នកលក់ធ្វើចំពោះអ្នកទិញដែរលក្ខខណ្ឌនោះនិយាយអំពីការដកហូតអំណាចកាន់កាប់វត្ថុនោះឬធានាអំពីអំពើអាក្រក់សៅហ្មងដែលតាក់ទិនទៅនឹងវត្ថុនោះប៉ុន្តែម្ចាស់កម្មសិទ្ធិមិនមែនជាអ្នកលក់ទេព្រោះអ្នកលក់បានទទួលប្រាក់ដោយផ្ដល់ទំនិញរីឯម្ចាស់កម្មសិទ្ធិទទួលបានតែចំណែកហ៊ុននៅក្នុងក្រុមហ៊ុនឬបានភាគហ៊ុនដែលតម្លៃរបស់វាប្រែប្រួលទៅតាមលទ្ធផលអាជីវកម្មរបស់ក្រុមហ៊ុនទុនជាភាគហ៊ុន Share Capital ជាទូទៅដើមទុនក្រុមហ៊ុនត្រូវបានបែងចែកជាចំណែកហ៊ុនឬហៅថាភាគហ៊ុនហើយម្ចាស់កម្មសិទ្ធិឬបុគ្គលដែលមានចំណែកហ៊ុននោះហៅថាសមាជិកហ៊ុនពាក្យថាភាគហ៊ុនបញ្ជាក់អំពីសិទ្ធិនៃសមាជិកក្នុងក្រុមហ៊ុនសហកម្មសិទ្ធិនិងក៏បញ្ជាក់ផងដែរអំពីមូលបត្រដែលអាចលក់ដូរបានដែលតំណាងឲ្យសិទ្ធិនោះដែលហៅថាបានភាគហ៊ុននឹងត្រូវបោះពុម្ពផ្សាយដោយក្រុមហ៊ុនមហាជនទទួលខុសត្រូវមានកម្រិតហើយភាគច្រើននៃក្រុមហ៊ុននេះមិនបោះពុម្ពអ្វីផ្សេងក្រៅអំពីបានភាគហ៊ុនឡើយបុគ្គលដែលកាន់កាភិយហ៊ុននេះនៅក្នុងដៃនឹងខ្លាយខ្លួនទៅជាសមាជិកហ៊ុនក្រោយពេលដែលក្រុមហ៊ុននោះត្រូវបានចុះបញ្ជីរួចរាល់ហើយខាងក្រោមនេះអ្នកនិពន្ធនឹងពិនិត្យទៅលើចរិតលក្ខណៈនៃបានភិយហ៊ុននិងប្រភេទផ្សេងៗរបស់វាសិទ្ធិនិងកាតព្វកិច្ចនៃអ្នកកាន់កាភិយហ៊ុនទាំងនោះ